ពីព្រោះពេលមិនដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាគួរឲ្យស្ដាយខ្លាំងតារាសម្ដែងស្រីវ័យក្មេងម្នាក់សម្រេចចិត្តបួសជាដូនជីពេញមួយជីវិតមកដោយសារតែរឿងរ៉ាវមួយចំនួននេះបាទប្រិយមិត្តរបស់យើងបាទដូនជីមួយរូបនេះបាទដែលជាអតីតតារាសម្ដែងដ៏ល្បីបាទគាត់សុខចិត្តបាទបោះបង់នៅក្តីស្រឡាញ់បាទបោះបង់នៅបាទកិលេសនៃតណ្ហាបាទបោះបង់គ្រប់យ៉ាងបាទដែលគាត់ធ្លាប់មានពីមុនមកបាទសូម្បីតែបាទគាត់ធ្លាប់មានកិត្តិយសនៅលើវិស័យសិល្បៈបាទគាត់ក៏បានលែងត្រូវការដែរពីព្រោះថាគាត់បានស្រឡាញ់បាទធម៌អានឹងព្រះពុទ្ធនិងព្រះធម៌បាទនៅក្នុងនោះផងដែរបាទសូម្បីតែគេឈ្មោះជាតារាដ៏ល្បីមួយរូបបាទហើយបាទទទួលបាននូវការគាំទ្រខ្លាំងក៏គាត់មិនត្រូវការដែរអ្វីដែលគាត់ត្រូវការគឺនៅក្នុងឆាកជីវិតនេះគឺព្រះធម៌តែប៉ុណ្ណោះពីព្រោះថាការយល់ឃើញរបស់មនុស្សយើងម្នាក់ៗមានសភាពផ្សេងៗគ្នាបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អតីតតារាសម្ដែងថៃដ៏ល្បីមានឈ្មោះថាបាទ Khieu Kavan បាទ Su Metip បាទបានធ្វើការបង្ហាញអំពីមូលហេតុបាទនាងដែលនាងសម្រាប់ចិត្តបួសជាដូនជីបាទពេញមួយជីវិតងាកត្រឡប់ទៅកាលពី20ឆ្នាំមុននាងធ្លាប់ជាតារាសម្ដែងមានមុខមាត់មួយរូបនិងមានវត្តមាននៅក្នុងខ្សែភាពយន្តល្បីល្បីជាច្រើនដូចជាបាទ Good Morning Miss បាទនាងសាវបាទសាំថៃបាទនាងបានបោះជំហាននៅក្នុងវិស័យសិល្បៈបាទដំបូងនៅក្នុងទូរទស្សន៍ថៃប៉ុលលេខ3ហើយខ្សែភាពយន្តដែលនាងមានដែលនាងបានបាទថតដំបូងគឺមានចំណងជើងថា Good Morning ត្រូវបានចាក់បញ្ចាំងនៅបាទប៉ុស្តិ៍ទូរទស្សន៍លេខ7ទើបតែកន្លងទៅនៅពេលថ្មីថ្មីនេះបាទអតីតតារាសម្ដែងជើងចាស់បាទខៀវបានសម្រេចចិត្តបួសជាដូនជីនៅក្នុងវត្តមួយស្ថិតនៅក្នុងខេត្តបាទផាត់តាយាហើយនាងក៏ធ្លាប់បានរៀនធម៌និងបានបាទរៀបរាប់បាទនឹងរៃរាប់បាទបញ្ជាក់ប្រាប់អំពីបាទអារម្មណ៍ពេលការបួសជាដូនជីបាទពិតជាអាចធ្វើឲ្យនាងមានចិត្តស្ងប់បាទជាពិសេសបាទពេលបើកភ្នែកបាទឡើងគឺពោពេញទៅដោយសេចក្តីសុខបាទខ្យល់អាកាសស្រស់ស្រាយពន្លឺត្រចះត្រចង់បាទនឹងមិនចាំបាច់ត្រូវខ្វល់ខ្វាយអំពីព័ត៌មានផ្សេងៗនៅលើបណ្ដាញទំនាក់ទំនងសង្គមដោយពីមុនឡើយបាទលើពីនេះទៅទៀតបាទដូនជីខៀវបាទបានបំពេញបំណងចង់បាទចង់សងកុសលបាទផលបនឲ្យបានច្រើនច្រើនសម្រាប់បាទឆាជីវិតរបស់គាត់នៅពេលចុងក្រោយនេះបាទនេះគឺជាការយល់ឃើញរបស់គាត់បាទទោះបីជាគាត់ជាតារាល្បីបាទមានមុខមាត់នៅលើវិស័យសិល្បៈបាទហើយចំណាយពេលវេលាច្រើនដើម្បីបាទហើយនឹងបាទចំណាយកម្លាំងដល់ដូចជាញើសឈាមរបស់ខ្លួនទាំងប៉ុន្មានបាទប្រគល់ឲ្យក្រុមគ្រួសារទាំងអស់ចំណាយគាត់បាទសូមតែខ្លួននឹងបាទសូមមករៀនធររៀនអាននឹងបួសជាដូនជីអស់មួយជីវិតតែម្ដងបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា